ក្រសួងហាផ្ទៃក៏បានចេញនៅសេចក្តីព្រមានចាត់វិធានការចំពោះអ្នកដែលលួចលាក់លេងលបាយងាភ្នាល់លទ្ធផលឆ្នោតដោយបានបញ្ជាក់ថាសកម្មភាពនោះគឺបង្កឲ្យប៉ះពាល់ទៅដល់បរិយាកាសនៃការបោះឆ្នោតហើយបើតាមសេចក្តីប្រកាសព័ត៌មានដែលយើងទទួលបានកាលពីថ្ងៃទីដែលបានចុះចាប់ថ្ងៃទី18ខែកក្កដាគឺបានដឹងថាក្រសួងហាផ្ទៃមានកិត្តិយសគឺជម្រាបជូនដល់សាធារណជននិងជាតិនិងអន្តរជាតិជាពិសេសនោះគឺប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតចាគឺនៅតាមរាជធានីខេត្តមួយចំនួនជាអាចរាជធានីភ្នំពេញខេត្តព្រៃវែងតាមរយៈការស្ទង់យកលទ្ធផលឆ្នោតរបស់គណៈបកនយោបាយលែងជាលបាយភ្នាល់លួចលាក់ខុសច្បាប់ហើយសម្រាប់សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមហាផ្ទៃក៏បានបញ្ជាក់ដែរថាសកម្មភាពនេះគឺជាទង្វើខុសច្បាប់ដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋហើយម្យ៉ាងទៀតចំពោះការដែលផ្សព្វផ្សាយឬក៏ការស្ទង់មតិដោយខុសច្បាប់មួយដែលបង្កឲ្យមានភាពចលាចលនិងប៉ះពាល់ដល់ដំណើរការបោះឆ្នោតដែលនឹងកំពុងប្រព្រឹត្តទៅមានបរិយាកាសល្អប្រសើរនោះហើយនៅក្នុងស្មារតីទទួលខុសត្រូវខ្ពស់នៅក្នុងការថែរក្សាសណ្តាប់ធ្នាប់សាធារណៈនិងបរិយាកាសនៃដំណើរការបោះឆ្នោតឲ្យបានល្អប្រសើរត្រឹមត្រូវយុត្តិធម៌នោះគឺក្រសួងមហាផ្ទៃនឹងຈັດវិធានការគ្រប់បែបយ៉ាងដើម្បីបង្ការទប់ស្កាត់និងបង្ក្រាបករណីខុសច្បាប់ខាងលើនេះឲ្យបានមឹងម៉ាត់បំផុតជាមួយគ្នានោះក្រសួងមហាផ្ទៃចាក៏បានអំពាវនាវទៅដល់គ្រប់គណៈបកនយោបាយអង្គការក្រៅរដ្ឋាភិបាលនិងប្រជាពលរដ្ឋទាំងអស់នោះគឺសូមមេត្តាជួយចូលរួមចានៅក្នុងការបន្តអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីទប់ស្កាត់និងលុបបំបាត់ឲ្យបានរាល់សកម្មភាពល្មើសច្បាប់ទាំងឡាយដែលបង្កឲ្យមានផលប៉ះពាល់ដល់បរិយាកាសនៃដំណើរការនៃការបោះឆ្នោតចានេះគឺជាអ្វីដែលក្រសួងមហាផ្ទៃបានធ្វើការប្រមាននិងចាត់វិធានការចំពោះការដែលលួចលាក់លេងលបាយភ្នាល់ចាស់ចំពោះលទ្ធផលឆ្នោតលោកភូមិរាពីព្រោះថាការបោះឆ្នោតគឺចូលមកដល់នៅថ្ងៃទី28ខែកក្កដាឆ្នាំ2013អញ្ចឹងចំពោះលទ្ធផលគឺមិនទាន់បានដឹងនៅឡើយទេក៏ប៉ុន្តែមានជនមួយចំនួនតូចនោះគាត់ធ្វើការភ្នាល់ចាស់ភ្នាល់គ្នាចាត់ទុកថាលទ្ធផលនេះជាលបាយស៊ីសងមានការភ្នាល់ជាលក្ខណៈត្រង់ត្រីធំបើកន្លែងភ្នាល់អញ្ចឹងគឺសូមហាប់តៃកំពុងតែចាត់វិធានការចំពោះជនទាំងអស់នោះតែនេះយើងសង្ឃឹមថាគឺចូលរួមទាំងអស់គ្នាកុំឲ្យមានបញ្ហាអសកម្មមួយកើតឡើងដើម្បីឲ្យដំណើរការនៃការបោះឆ្នោតឲ្យបានល្អប្រសើរហើយជាពិសេសបើសិនជាដឹងពីព័ត៌មានមានកន្លែងណាមានករណីបែបនេះអាចផ្ដល់ដំណឹងទៅដល់សមត្ថកិច្ចឬក៏អាជ្ញាធរនៅមូលដ្ឋានដើម្បីឲ្យបានជ្រាបចាប់ពាក់ព័ន្ធទៅនឹងករណីនេះគឺចាត់វិធានការដើម្បីកុំឲ្យមានបញ្ហាអសកម្មមួយណាមួយនោះនេះក៏ជាផ្នែកមួយដែលចូលរួមនៅក្នុងគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលដែលគ្មានលបាយស៊ីសងនៅក្នុងមូលដ្ឋានរបស់ប្រជាពលរដ្ឋផងដែរចា៎ហើយទូរទស្សន៍ជាទីមេត្រីនេះខ្ញុំក៏សូមជម្រាបពាក់ព័ន្ធទៅនឹងចំណុចមួយទៀតគឺនៅក្នុងថ្ងៃបោះឆ្នោតនោះដែរគឺរាជរដ្ឋាភិបាលក៏ហាមប្រាមមិនឲ្យមានការលក់និងផឹកនៅគ្រឿងស្រវឹងចាសម្រាប់ថ្ងៃបោះឆ្នោតនៅក្នុងនោះគឺប្រមុខនៃរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានចុះហត្ថលេខាទៅលើសេចក្តីណែនាំមួយចាដែលចុះកាលពីថ្ងៃទី12ខែកក្កដាចាគឺណែនាំមួយដែលបានចុះកាលពីថ្ងៃទី12កន្លងទៅស្ដីពីការផ្អាកមិនឲ្យមានការលក់និងផឹកគ្រឿងស្រវឹងចំនួន2ថ្ងៃចាចំនួន2ថ្ងៃគឺចាប់ពីថ្ងៃទី27និងថ្ងៃទី28ខែកក្កដាឆ្នាំ2013គឺពោលគឺមុនការបោះឆ្នោតមួយថ្ងៃនិងចំថ្ងៃបោះឆ្នោតតែម្ដងចាគឺ55មិនឲ្យមានការទទួលទាននៅគ្រឿងស្រវឹងនៅក្នុងសេចក្តីណែនាំនោះដែរចាគឺប្រជាពលរដ្ឋខ្មែរនិងជនបរទេសទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាត្រូវចូលរួមសហការជាមួយរដ្ឋាភិបាលពោលគឺត្រូវផ្អាកការលក់ដូរនិងពិសាគ្រឿងស្រវឹងមួយថ្ងៃមុនការបោះឆ្នោតនិងនៅក្នុងថ្ងៃបោះឆ្នោតហើយការចេញតែសេចក្តីណែនាំនេះផងដែរគឺខ្លឹមសារនៃសេចក្តីណែនាំនោះគឺគោលបំណងដើម្បីឲ្យដំណើរការនៃការបោះឆ្នោតនេះគឺប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ជាពិសេសគឺគ្មានអំពើហិង្សាគ្មានការគំរាមកំហែងនិងគ្មានការបំបិតបំផិតបំភ័យនោះណាឡើយហើយសម្រាប់ការចេញនៅសេចក្តីណែនាំនេះក៏ត្រូវបានធ្វើឡើងដោយសារតែនាពេលកន្លងមកនេះគឺរាជរដ្ឋាភិបាលបានសង្កេតឃើញថាការពិសាគ្រឿងស្រវឹងគ្រប់ប្រភេទហើយភាគច្រើនគឺអាចបង្កឲ្យមានអំពើហិង្សាគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់សង្គមនិងប្រព្រឹត្តបទល្មើសនានាឬក៏ករណីខ្លះអាចបណ្តាលឲ្យបាត់នៅសណ្តាប់ធ្នាប់សាធារណៈចាចំពោះនៅក្នុងលិខិតដដែលនោះដែរក៏បានធ្វើការណែនាំឲ្យក្រសួងស្ថាប័នក៏ដូចជាកងកម្លាំងប្រដាប់អាវុធរួមទាំងរដ្ឋបាលថ្នាក់ក្រោមជាតិគ្រប់លំដាប់ថ្នាក់គឺត្រូវធ្វើការផ្សព្វផ្សាយអប់រំ
ណែនាំប្រជាពលរដ្ឋនិងជនបរទេសទាំងអស់ដែលរស់នៅក្នុងមូលដ្ឋានរបស់ខ្លួនឲ្យអនុវត្តតាមសេចក្តីណែនាំនេះដើម្បីឲ្យថ្ងៃបោះឆ្នោតថ្ងៃទី28ខែកក្កដាឆ្នាំ2013នោះគឺប្រព្រឹត្តទៅដោយល្អប្រសើរជានឹងដោយរលូនដោយមិនមានបញ្ហាអ្វីមួយកើតឡើងចំពោះបញ្ហាគ្រឿងស្រវឹងនេះគឺសម្រាប់ជាការប្រកាសជូនជាថ្មីម្ដងទៀតគឺមុនថ្ងៃបោះឆ្នោតមួយថ្ងៃនឹងចាំថ្ងៃបោះឆ្នោតចាគឺថ្ងៃទី27និងថ្ងៃទី28គឺមានការហាមប្រាមមិនឲ្យលក់និងទទួលទានគ្រឿងស្រវឹងលក់និងទទួលទានគ្រឿងស្រវឹងគឺមិនអនុញ្ញាតទេដោយសារតែអ្វីដែលជាការជូនដំណឹងនេះដោយសារតែជាផ្នែកមួយដើម្បីចូលរួមចំណាយទាំងអស់គ្នាសម្រាប់ការបោះឆ្នោតនាពេលខាងមុខនឹងឲ្យប្រព្រឹត្តទៅដោយរលូនចាគឺកុំឲ្យមានបញ្ហាអសកម្មណាមួយកើតឡើងពីព្រោះថានៅក្នុងកំឡុងពេលនៃការបោះឆ្នោតយើងឃើញថាការបោះឆ្នោតកន្លងមកក៏រាជរដ្ឋាភិបាលមានការជូនដំណឹងបែបនេះដែរលោកភូមិរាចាឲ្យចំពោះហាងមួយចំនួនដែរមានការផ្កើណាមានការផ្កើនោះគឺក៏មានការចាត់វិធានការដែរដោយសារតែនេះយើងជាប្រជាពលរដ្ឋយើងចូលរួមចំណាយទាំងអស់គ្នាដើម្បីសហការជាមួយរដ្ឋាភិបាលហើយផ្អាកតែមួយថ្ងៃពីរថ្ងៃមិនមែនជាការបាត់បង់អតិថិជនច្រើនណាស់ណាទេហើយមួយវិញទៀតសោតទោះបីហាងណាក៏ដោយចាគឺតែតែមានបុគ្គលិកបម្រើការហើយបុគ្គលិកបម្រើការនោះគាត់គឺជាពលរដ្ឋខ្មែរចាអញ្ចឹងគាត់ចូលរួមបោះឆ្នោតទាំងអស់គ្នាដូច្នេះហើយនេះគឺជាកត្តាមួយដែរដែលឃើញថាយើងបិទសម្រាប់មួយថ្ងៃឬពីរថ្ងៃដើម្បីឲ្យបុគ្គលិកយើងចូលរួមបោះឆ្នោតដែរហើយជាពិសេសក៏ជាផ្នែកមួយដែលកុំឲ្យមានបញ្ហាអសកម្មកាលណាតែជាស្រវឹងចូលក្នុងខ្លួនយើងដឹងហើយគឺជួងការគាត់កាចចាស្រវឹងចូលកាចអញ្ចឹងអាចប៉ះពាល់ទៅដល់បង្កភាពអសកម្មណាមួយបំផុតបំភ័យដល់ប្រជាពលរដ្ឋដែលគាត់ត្រៀមលក្ខណៈនៅក្នុងការចូលរួមបោះឆ្នោតនៅថ្ងៃទី28នោះចាបាទអញ្ចឹងសង្ឃឹមថាអ្វីដែលជាសក្តីជូនដំណឹងនេះម្ចាស់ពលនីយដ្ឋានឬមួយក៏កន្លែងបៀការដិនឬមួយក៏កន្លែងអ្នកបើកអាជីវកម្មប្រកបរបរនៅពេលយប់ណាបាទតែតិនទៅនឹងការលក់នៅជាតិគ្រឿងស្រវឹងបាទកន្លែងកំសាន្តនៅពេលរាត្រីហ្នឹងគឺថាសូមឲ្យផ្អាកបាទដូចជាក្លឹបកំសាន្តអីមួយចំនួននៅក្នុងរាជធានីភ្នំពេញហ្នឹងគឺសូមឲ្យបានជ្រាបអំពីព័ត៌មាននេះហើយគេបិទចាប់ពីថ្ងៃទី27កញ្ញាបាទ27 28 29គឺបើកធម្មតាវិញបាទក្រោយពីបោះឆ្នោតអញ្ចឹងសូមឲ្យម្ចាស់ទាំងអស់គឺថាលោកបានទទួលជាតិនៅព័ត៌មាននេះហើយធ្វើតាមអ្វីដែលជាសេចក្តីណែនាំពីព្រោះថាវាមានអត្ថប្រយោជន៍បាទមានអត្ថប្រយោជន៍បានគេត្រូវហាមប្រាមនិងឲ្យសម្រាករយៈពេល2ថ្ងៃនេះបើមិនដូច្នោះទេវាអាចនឹងមានផលប៉ះពាល់ពីព្រោះថាបញ្ហាគ្រឿងស្រវឹងអីនេះនៅពេលដែលទទួលទានទៅវាធ្វើឲ្យមនុស្សហ្នឹងវាមានចរិតផ្សេងមានចរិតផ្សេងវាអ្នកស្លូតទៅជាកាយសាហាវអីចឹងទៅក៏អញ្ចឹងវាអាចនឹងទៅបង្កជាលក្ខណៈណាមួយកើតឡើងនៅក្នុងអំឡុងនៃការបោះឆ្នោតអញ្ចឹងបានជាមានសេចក្តីជូនដំណឹងតទៅទៅនឹងការផ្អាកអាជីវកម្មនេះរយៈពេល2ថ្ងៃបាទនេះសុំទៅ2ថ្ងៃទេមិនមានការខាតបង់អីទេសម្រាប់ទៅហើយយើងអ្នកដែលធ្វើការបម្រើនៅក្នុងកន្លែងនេះក៏គាត់ត្រូវការទៅបោះឆ្នោតឯដែរបាទអញ្ចឹងគាត់ជួបសម្រាប់ជួនការលំនៅឋានអីកន្លែងគាត់បោះឆ្នោតហ្នឹងត្រូវនៅតាមខេត្តអីទៀតអញ្ចឹងគាត់ទៅធ្វើដំណើរទៅមណ្ឌលខេត្តហើយត្រឡប់មកវិញអញ្ចឹងនេះក៏ជាការចូលរួមចំណែកមួយអំពីប្រជាពលរដ្ឋយើងដែលលោកជាអ្នកប្រកបរបរអាជីវកម្មក្លឹបកំសាន្តឬក៏ភោជនីយដ្ឋានឬមកកបៀការដែនផ្សេងផ្សេងហ្នឹងគំថាសូមឲ្យចូលរួមជាមួយនឹងអធិណដឹកនាំយើងដើម្បីថ្ងៃបោះឆ្នោតនៅថ្ងៃទី28របស់យើងហើយធ្វើយ៉ាងណាឲ្យការប្រព្រឹត្តនៃការបោះឆ្នោតរបស់យើងហ្នឹងគឺទទួលបានដោយភាពល្អប្រសើរបាទកុំឲ្យមានបញ្ហាណាមួយកើតឡើងបាទចាត្រង់ចំណុចនេះចង់បន្ថែមបន្តិចដែរលោកភូមិរាចាចំពោះអ្នកដែលគាត់ចង់ទទួលទានចាជុំការដល់ថ្ងៃហ្នឹងគាត់ចង់ជួបជុំគ្នាជប់លៀងអីចាំបោះឆ្នោតហើយចាំជួបលៀងក៏បានដែរចាអញ្ចឹងយើងមានការមុនមួយថ្ងៃឬក៏ចំថ្ងៃបោះឆ្នោតហ្នឹងគឺកាត់បន្ថយទៅដើម្បីកុំឲ្យបង្កនៅភាពអសកម្មណាមួយហើយជាពិសេសចំពោះការហាមប្រាមនេះទាំងអ្នកលក់ទាំងអ្នកទទួលទានចាអញ្ចឹងការអ្នកទទួលទានតាមផ្ទះក៏នេះក៏មានការហាមប្រាមដែរដោយសារតែជុំការគាត់ទទួលទានហើយគាត់កាយទៅធ្វើឲ្យវាជាប្រវត្តិដល់អ្នកចិត្តខាងជាប់ហើយបងជាប់អីហ្នឹងគ្នាហ្នឹងជុំការខុសនយោបាយគណៈបកគ្នាអញ្ចឹងទៅពេលដែរទទួលទានអញ្ចឹងទៅយកលេសស្វងអញ្ចឹងទៅនិយាយលោឡាគឺដងផ្លែផ្កាដាក់គ្នាហ្នឹងទៅជារឿងបញ្ហាទៀតបាទអញ្ចឹងសូមឲ្យសម្រាប់រយៈពេលថ្ងៃទី27 28ហ្នឹងសិនបាទចាំចប់នៃការបោះឆ្នោតយើងបន្តទៀតចុះមិនមានជាបញ្ហាអ្វីទេ